ត្រាំថាការសម្លាប់មេខ្លោងធំទី2 ISIS ដោយជោគជ័យគឺកងទ័ពអាមេរិកចាប់ដៃជាមួយនីហ្សេរីយ៉ាប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានប្រកាសជាផ្លូវការថាមេដឹកនាំរងលំដាប់ទី2របស់ក្រុមភេរវកររដ្ឋអ៊ីស្លាម ISIS គឺលោកអាប៊ូប៊ីឡាអាល់មីនូគីត្រូវបានសម្លាប់ហើយនៅក្នុងប្រតិបត្តិការរួមគ្នាយ៉ាងស្វិតស្វាញមួយរវាងកងទ័ពសហរដ្ឋអាមេរិកនិងកងកម្លាំងប្រដាប់អាវុធនៃប្រទេសនីហ្សេរីយ៉ានេះបើយោងតាមការចេញផ្សាយដោយ Jerusalem Post នាថ្ងៃសៅរ៍ទី16ខែឧសភាឆ្នាំ2026នៅក្នុងការបង្ហោះសារដ៏គួរឲ្យចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គម Truth Social លោកបានសរសេររៀបរាប់ដោយមោទកភាពថា នៅក្រោមការបញ្ជាផ្ទាល់របស់លោកកងទ័ពអាមេរិកដ៏ក្លាហាននិងកងកម្លាំងប្រដាប់អាវុធនៃប្រទេសនីហ្សេរីយ៉ាបានសហការគ្នាបំពេញបេសកកម្មដ៏ស្មុគស្មាញនិងមានការរៀបចំផែនការយ៉ាងល្អិតល្អន់បំផុតមួយដើម្បីកម្ទេចមេភេរវករដែលសកម្មជាងគេបំផុតនៅលើពិភពលោកចេញពីសមរភូមិលោកបានបន្ថែមទាំងសម្ដីឌឺដងទៀតថាលោកអាប៊ូឌីឡាអាល់មីនូគីដែលជាមេបញ្ជាការរងរបស់ក្រុម ISIS ទូទាំងពិភពលោកធ្លាប់តែគិតថាខ្លួនឯងអាចរត់ទៅលាក់ខ្លួននៅក្នុងទ្វីបអាហ្វ្រិកបានដោយសុវត្ថិភាពប៉ុន្តែគេមិនបានដឹងខ្លួនតតែសោះថាអាមេរិកមានប្រភពព័ត៌មានសម្ងាត់ដែលតែងតែរាយការណ៍ពីសកម្មភាពគ្រប់ជំហានរបស់គេជានិច្ចទន្ទឹមនឹងការប្រកាសពីជោគជ័យដ៏ធំធេងនេះលោកប្រធានាធិបតី Donald Trump ក៏បានផ្ញើសារថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅទៅកាន់រដ្ឋាភិបាលនីហ្សេរីយ៉ាផងដែរចំពោះកិច្ចសហប្រតិបត្តិការនិងការចូលរួមជាដៃគូយ៉ាងដិតដល់នៅក្នុងប្រតិបត្តិការវាយឆ្មក់កំទេចសម្បុកភេរវករដ៏គ្រោះថ្នាក់មួយនេះគួរបញ្ជាក់ដែរថាកន្លងមកប្រទេសនីហ្សេរីយ៉ាធ្លាប់បានស្ថិតក្រោមការរិះគន់និងការតាមដានយ៉ាងតឹងរឹងពីសំណាក់លោកត្រាំបន្ទាប់ពីលោកបានចោទប្រកាន់ថាមានការធ្វើបាបនិងការធ្វើទុក្ខបុកម្នេញលើប្រជាពលរដ្ឋដែលកាន់សាសនាគ្រិស្តនៅក្នុងប្រទេសអាហ្វ្រិកមួយនេះបើទោះបីជារដ្ឋាភិបាលនីហ្សេរីយ៉ាបានចេញមុខបដិសេធដាច់អហង្ការក៏ដោយជាស្ដែងបន្ទាប់ពីមានការចោទប្រកាន់របស់លោកត្រាំកាលពីឆ្នាំមុនកងទ័ពសហរដ្ឋអាមេរិកថែមទាំងបានបើកការវាយប្រហារតាមផ្លូវអាកាសទៅលើអ្វីដែលខ្លួនអះអាងថាជាមូលដ្ឋានទ័ពរបស់ក្រុមអ៊ីស្លាមជ្រុលនិយមនៅភាគពាយព្យនៃប្រទេសនីហ្សេរីយ៉ាចំថ្ងៃបុណ្យណូអែលទៀតផងប៉ុន្តែពេលនេះប្រទេសទាំងពីរបានចាប់ដៃគ្នាបង្កើតស្នាដៃធំជាអន្តរជាតិវិញម្ដង។